បាទសួស្តីពុកម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយមកបង្ហាញជូននេះគឺខ្ញុំមានក្រូចឆ្មាមួយផ្លែបាទគឺខ្ញុំដាក់នៅតាមខ្លួនហើយមាននេះដូងដែលខ្ញុំទិញនៅលើតេឲ្យគេកាប់ហើយបាទឥឡូវខ្ញុំចាប់ដើមហាន់វាហាន់ក្រូចឆ្មាហ្នឹងបាទខ្ញុំហាន់អាកាខ្ញុំពឹងគេជួយហាន់បាទជួយហាន់ក្រូចឆ្មាវាគឺយើងយកក្រូចឆ្មាបាទច្បាច់ជាមួយទឹកដូងបាទដាក់ជាមួយទឹកដូងហូបវាជាប្រចាំទៅមួយអាទិត្យ5ថ្ងៃឬ4ថ្ងៃឬមួយអាទិត្យជាប់គ្នាក៏មិនបញ្ហាដែរបាទហូបជាប្រចាំទៅវាជួយដល់សុខភាពយើងច្រើនអញ្ចឹងខ្ញុំកំពុងច្បាច់គឺដូងនេះក្រូចឆ្មារបស់ខ្មែរយើងទេទឹកវាច្រើនបាទទឹកវាច្រើនអញ្ចឹងបើសិនមកខ្ញុំដូងប៉ិនទឹកច្រើនប៉ុណ្្នឹងគឺដាក់ផ្លែក្រូចឆ្មារមួយផ្លែធំទៅបាទប៉ុន្តែបើសិនទៅទឹកដូងប៉ុណ្្នឹងក្រូចឆ្មារបើវាទូយើងដាក់2ផ្លែទៅបាទដាក់វា2ផ្លែទៅបាទវាជូរដែរជូរបន្តិចបាទវាជួយច្រើនជួយតាមផ្នែកសុខភាពរបស់យើងដូចជាអាស៊ីតខ្លាញ់បញ្ហាបេះដូងក៏វាជួយបញ្ហាតម្រងនោមបញ្ហាឡើងគីឡូក៏ជួយបានច្រើនបាទអញ្ចឹងបងប្អូនអនុវត្តតាមខ្ញុំទៅវាជួយច្រើនហើយវាមិនប៉ះពាល់ដល់បញ្ហាក្រពះពោះវៀនបងប្អូនទេបាទវាជួយទៅទៀតជួយទាំងប្រព័ន្ធរំលាយអាហារបានល្អបានដែរបាទអញ្ចឹងហូបជាប្រចាំទៅបាទអញ្ចឹងនេះគឺខ្ញុំកំពុងទៅហូបបាទខ្ញុំពឹងអ្នកលក់ដូងជួយថតវីដេអូឲ្យអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងសម្រាប់បងប្អូនអរគុណច្រើនបាទ